ស្អាតទេបងប្អូន ស្អាតទេ ហ្នឹងហើយ ស្អាតហ៎បងប្អូនអើយ មិនងាយមានទេ ហ្នឹងហើយ ខ្នាយតាន់ ខ្នាយជុំកឡង់នេះមួយ ថ្មសលៀងជុំនេះមួយ មិនងាយមានទេបងប្អូន ហ្នឹងហើយ។ សួរថាបកែទេ អាហ្នឹងបកែ មិនបកែទៅលើអ្នកគោរពថែសាបងប្អូនណា ហ្នឹងហើយ។ អ្នកថែសាហ្នឹងគឺមានតំណមហាមលួចឆក់ប្លន់ជេរប្រមាណអ្នកដតី របស់ហ្នឹងគឺនៅជាមួយយើងគឺបកែហើយបងប្អូន បាទ ហ្នឹងហើយ។ អានេះគេថាញីឈ្មោលគេណាបងប្អូន ញីឈ្មោលគេ បាទ ញីឈ្មោលគេ សក់ផ្លុក ញីឈ្មោលគេបងប្អូន ញីឈ្មោលគេ